ខ្ញុំសូមលើកទឹកចិត្តដល់គ្នាសូមលើកទឹកចិត្តថាសួរសួរបានច្រើនតបបានច្រើនតបទៅបានច្រើនហើយបើល្អមែនទេជួយផងលើកទឹកពួកនេះជាសម្លេងចេញពីកិច្ចពិភាក្សារវាងយុវជននិងអ្នកតំណាងនេះវ័យក្មេងដែលស្ដាប់លើការចូលរួមរបស់យុវជនក្នុងវិស័យនយោបាយវេទិកានេះបានប្រកាសទៅការពិភាក្សានៅឯសាកលវិទ្យាល័យបញ្ញាជាតិ ដែលមានអ្នកចូលរួមប្រមាណជាក្រុមមួយរយនាក់មកពីសាកលវិទ្យាល័យនានានិងអង្គការសង្គមស៊ីវិលផ្សេងៗជាច្រើនលោកអ្នកចម្រើនប្រធានសមាគមយុវជនខ្មែរនិងជាក្រុមប្រឹក្សាភិបាលនៃគណៈកម្មាធិការយុវជនដើម្បីឯកភាពនិងអភិវឌ្ឍជាអ្នករៀបចំវេទិកានេះនឹងគឺជាការដូចដើមរបស់អង្គការសមាគមយុវជនដែលមានចំនួនប្រហែល លើការលើកកម្ពស់ការចូលរួមរបស់យុវជននៅក្នុងវិស័យនយោបាយដូច្នេះយើងធ្វើការនេះគឺយើងលើកកម្ពស់យុវជនចូលរួមហើយយើងគិតថាវាសំខាន់សម្រាប់ប្រទេសកម្ពុជាដែលមានយុវជនចំនួនប្រហែលជា4ជាងលាននាក់ហើយចំនួនភាគច្រើននៅក្នុងចំនួនប្រជាជនសរុបហើយគាត់កំពុងតែរងគ្រោះនឹងបញ្ហាផ្សេងៗនៅក្នុងសង្គមហ្នឹងដូចជាបញ្ហាកង្វះសុខភាពការអប់រំអំពើពុករលួយបញ្ហាសុខភាពអីជាដើមហ្នឹងអញ្ចឹងມັນយើងធ្វើការងាររួមគ្នាមួយ ហើយមួយទៀតយើងមើលឃើញថាការចូលរួមរបស់យុវជននៅមានកម្រិតដែរនៅក្នុងមូលដ្ឋានក្តីហើយជាពិសេសគឺបញ្ហានយោបាយនៅពេលដែលយុវជនឬពាក្យនយោបាយគាត់មានការភ័យខ្លាចការចូលរួមរបស់យុវជននៅកម្ពុជាក្នុងវិស័យនយោបាយនៅតែលំបាកព្រោះទាំងទឹកភាពច្បាប់ទាំងទឹកភាពជីវភាពទាំងទឹកភាពចំណេះដឹងហាក់មិនសូវអំណោយផលដល់យុវជនឡើយនេះបើយោងតាមអ្នកជំនាញខាងបញ្ហាសង្គមនិងវិទ្យាសាស្ត្រនយោបាយ លោកសុកទូចដែលជាវាគ្មិនជំនាញខាងវិទ្យាសាស្ត្រនយោបាយបានមើលឃើញកង្វះចំណេះដឹងក្នុងចំណោមយុវជនជាឧបសគ្គចម្បងមួយខ្ញុំពេលដែលខ្មែរជួបអត់បានមានប្រវត្តិសាស្ត្រខ្មែរហើយចាប់ខ្មែរជាអ្នកនយោបាយយើងអាចបានឲ្យមានប្រវត្តិសាស្ត្រខ្មែរហើយខ្ញុំនៅមានប្រវត្តិបានមានដែរតែសំណាងល្អជុំទៅរីកទៅគុកលីបាត់អត់ឯកសារទាំងអស់ ចំណែកឯលោកកែមលីជាវាគ្មិនម្នាក់និងជាអ្នកវិភាគឯករាជ្យខាងបញ្ហាសង្គម ឧបសគ្គផ្សេងៗទៀតចំពោះយុវជនក្នុងការឈានជើងចូលក្នុងវិស័យនយោបាយគឺបញ្ហាថវិកានិងបញ្ហាច្បាប់ច្បាប់យើងពីជើងសិក្សាចាក់គឺហើយចាក់ចាក់ព្រោះរួមឲ្យយុវជនមកហើយបានតើអាចគាត់មាននឹងឃើញទេគាត់មាននឹងឃើញដាក់បោះឆ្នោតតំណាងរាជក្រុងប្រសារីទីខេត្តក្រុងស្រុកខណ្ឌបោះឆ្នោតរបស់សហគមន៍ចាក់គាត់នឹងឃើញដាក់ពីដល់8ឆ្នាំដល់ទៅ การศึกษาระดับกรุงเนี่ยองค์การบังชนาวตุ๊กสถานการณ์ไม่ได้ประเทศสบายการณ์มีบางเรื่องตำแหน่งเรียนได้โชว์ตัวที่มุ่งที่ปีบังหน้าปัจจุบันต่อเมียนเลยปีบุญเลยเต้าถุงเงินตำแหน่งเรียนได้โชว์ตัวที่มุ่งที่ปีบังหน้าปัจจุบันต่อเมียนเลยปีบุญเลยต่อไปเลย គួរឲ្យកត់សម្គាល់តំណាងក្រសួងអប់រំនិងតំណាងគណៈបកប្រជាជនកម្ពុជាមិនមានមុខនៅក្នុងវេទិកាដ៏មានសារៈសំខាន់នេះទេ្វីបើពួកអ្នករៀបចំបានអញ្ជើញពួកគេហើយក្តី លោកម៉ាក់ចំរើនដែលសោកស្ដាយចំពោះអាវត្តមានវាគ្មិនសំខាន់សំខាន់តែពីរនាក់បានអះអាងថានេះជាឧបសគ្គមួយទៀតចំពោះយុវជន នៅពេលដែលគាត់មិនបានចូលមកដោយពុំមានហេតុផលឲ្យបានច្បាស់លាស់ល្អនេះយើងអាចវាយតម្លៃបានថាគាត់អាចអត់ចាប់អារម្មណ៍អំពីសកម្មភាពដែលយើងកំពុងធ្វើថ្ងៃនេះឬក៏គាត់អត់ចាប់អារម្មណ៍ទៅលើការងារយុវជនទាំងមូលតែម្ដងផ្ទុយទៅវិញការពិភាក្សាបានប្រព្រឹត្តទៅដោយមានវត្តមានរបស់អ្នកតំណាងរាស្ត្រវ័យក្មេងមកពីគណៈបក្សសង្គ្រោះជាតិដែលទើបជាប់ឆ្នោតថ្មីៗលោកអ៊ុំសំអាងដែលធ្លាប់ជាកសិករមកពីខេត្តកំពតនិងជាអតី
ថាគុំមានការផ្សេងផ្សេងឆ្លាតក្នុងការនិយាយរឿងនយោបាយ
ខ្ញុំមានការពិតថាដោយសារយើងខ្វាយមិនបែរតែគួរយើងមានប្រាប់ផងមិនស្អីជំនួយខ្ញុំហើយមានតែការជាអំពីនៅតាមនេះមិនបានតែនឹងម៉ាយទេជាច្រើនមានហើយទៅបើសិនជាយើងគួរបើកម្មវិធីតវ៉ាទៅតាមប្រទេសបើសិនយើងស្រុកមានផងគឺជំនួយនៅតាមនេះបានទេទេទោះបីជាយ៉ាងណានិស្សិតស្រីស្រីដែលបានចូលរួមក្នុងវេទិកាព្រឹកមិញមិនស្អីក្រោកឈរសួរដេញតោវាគ្មិនតែអង្គុយដង្ហែចាំឆ្លើយសំណួរនិងចាំផ្ដល់យោបល់ដ៏មានតម្លៃឲ្យអ្នកចូល
ដែលកាន់ឯកសារគោលនយោបាយជាតិស្តីពីការអភិវឌ្ឍយុវជនកម្ពុជាមានសិស្សសុនស៊ីយានអាយុ15ឆ្នាំសិក្សានៅសាកលវិទ្យាល័យបញ្ញាជាតិ ខ្ញុំអត់តានយាយតើអត់មានភាពខ្លាំងហៀងអញ្ចឹងទៅអត់ហ៊ានឡើងនិយាយដែរដូចគ្នាដែរចំពោះនិស្សិតឈិតវិសាលអាយុ20ឆ្នាំផ្នែកនីតិសាស្ត្រមកពីសាកលវិទ្យាល័យ CUS បាននិយាយអំឡុងពេលសម្រាប់បរិភោគអាហារសម្រន់ ខ្ញុំចង់ឡើងដែរប៉ុន្តែថាខ្ញុំជាមិនសូវជាក្លាហានប៉ុន្តែខ្ញុំថ្ងៃណាមួយខ្ញុំនឹងអាចធ្វើវាបានខ្ញុំចង់ធ្វើវាដែរសមាគមយុវជនខ្មែររបស់លោកម៉ាក់ចម្រើនតែងតែធ្វើការជាមួយស្ត្រីវ័យក្មេងដើម្បីជំរុញឲ្យពួកគេបានចូលរួមយ៉ាងសកម្មក្នុងនយោបាយស្ត្រីជាច្រើនក៏ចូលរួមប៉ុន្តែអ្វីដែលគាត់ចូលរួមគឺគាត់នៅមានកម្រិតភាពពេកខ្លាចច្រើនគួរសមដែរតែទាំងនេះគឺជាចំណុចមួយដែលយើងគួរតែលើក មានលើកកម្មការតម្លៃស្ត្រីឲ្យស្ត្រីនឹងមានភាពក្លាហានឡើងហើយចូលរួមឲ្យបានសស្រាក់ស្រាំហើយមានភាពពេញលេញហើយមានសកម្មភាពសកម្មក្នុងការចូលរួមជាពិសេសទៅលើស្ត្រីសម្រាប់ចាត់នានាហើយយើងអាចធ្វើបានពីព្រោះចំណុចចាប់ជាចំណុចចាប់ដើមមួយដែលល្អដែរយើងលើកកម្ពស់ដល់ស្ត្រីវ័យក្មេងជាចំណុចមួយដែលសំខាន់ឲ្យស្ត្រីវ័យក្មេងគាត់យល់ពីតួនាទីនិងភារកិច្ចឲ្យយល់ថាគាត់នឹងជាផ្នែកមួយសំខាន់ក្នុងការអភិវឌ្ឍហើយគាត់
lúc mạng chúng bán thay thá về tình cảm ngày nít bất chí miên và giáo chúng phố hữu chuẩn. Nó có nông về tình cảm ngày nít cứ chứ về tình cảm mùi đại dương cực khuyên thá dụng chúng chấp đám dô căn tại chấp bác hỏng phí chuẩn tiên hình thiết là cách bọc lưng anh. Chỉ phải xếp ca thua ôi khuôn anh mình ảnh tục cô tử lơ nè dụng bái cầm ôi nhạc dụng bái pra pra khó tử chia ô bà con dụng bái. Chấm nói chúng cứ chứ xa mùi đó sống khăn đó nè dụng bái thá dụng chúng trao ca ca chô rùm đảm miên lạc nạ bênh ninh đã chỉ lạc nạ dụng xác để thua đọc sai được bài hát nhiều bài một chuyện luôn chuẩn nâng cư trong cuộc tranh hà chỉ chuẩn luận môi đời sống khăn hay cua có sống còn dần bài chấp bón dù vị chuẩn cam kia ban châu rôm nơi không cam kia cần nạp tạm nhiều bài can để tràn hơi vận tải cá châu rôm được bảo phụ kế mình toàn miền phía sạ cam cướp còn nơi lái không cá phơi xịt đầy sầm lại chất chỉ môi nẹn nhiều bài trường trả